អភិបាលខេត្តបន្ទាយមានជ័យតវ៉ាប្រឆាំងដាច់អហង្ការករណីខេត្តស្រះកែវលើកបដាប្រកាសអនុវត្តច្បាប់ក្នុងស្រុកថៃលើប្រជាពលរដ្ឋកម្ពុជាលិខិតតវ៉ារបស់ឯកឧត្តមអ៊ុំរាត្រីអភិបាលខេត្តបន្ទាយមានជ័យផ្ញើទៅកាន់អភិបាលខេត្តស្រះកែវប្រទេសថៃប្រឆាំងនឹងករណីរដ្ឋបាលខេត្តស្រះកែវលើកបដានៅថ្ងៃទី28ខែកញ្ញាឆ្នាំ2025ដោយមានខ្លឹមសារអនុវត្តច្បាប់ក្នុងស្រុកថៃលើប្រជាពលរដ្ឋកម្ពុជារស់នៅក្នុងភូមិជោគជ័យនិងភូមិព្រៃច័ន្ទឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យនៅថ្ងៃទី28ខែកញ្ញាឯកឧត្តមអ៊ុំរាត្រីបានប្រកាសប្រឆាំងយ៉ាងដាច់អហង្ការចំពោះសកម្មភាពដដែលនៃការលើកបដារបស់រាជរដ្ឋាភិបាលខេត្តស្រះកែវប្រទេសថៃជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរមកលើសិទ្ធិពលរដ្ឋស្លូតត្រង់កម្ពុជាកំពុងរស់នៅអាស្រ័យក្នុងភូមិជោគជ័យនិងភូមិព្រៃច័ន្ទតាំងពីយូរណាស់មកហើយគឺមុនពេលចុះហត្ថលេខាស្ដីពីការវាស់វែងនិងខណ្ឌសីមាព្រំដែនកម្ពុជាថៃ MOU 2000ចូលជាធរមានរដ្ឋបាលខេត្តបន្ទាយមានជ័យសូមបញ្ជាក់ថារដ្ឋបាលខេត្តស្រះកែវមិនមានសមត្ថកិច្ចកំណត់ព្រំដែននិងអនុវត្តច្បាប់ក្នុងស្រុកថៃរបស់ខ្លួនមកលើសមាគមកម្ពុជាដែលបាននឹងកំពុងរស់នៅនិងអាស្រ័យផលក្នុងតំបន់មិនទាន់មានការកំណត់ខណ្ឌព្រំដែនសីមារួចរាល់នោះទេបន្ថែមទៀតនោះអភិបាលខេត្តបន្ទាយមានជ័យបានចាត់ទុកសកម្មភាពឯកតោភាគីដដែលរបស់ថៃគឺជាការបង្កហេតុដែលនាំឲ្យមានភាពតានតឹងកើនឡើងនៅតំបន់ដែលកំពុងមានជម្លោះនិងជាការបំពានបទឈប់បាញ់ថ្ងៃទី28ខែកក្កដាឆ្នាំ2025នៅប្រទេសម៉ាឡេស៊ីនិងលទ្ធផលនៃការប្រជុំ GBC RBC និង JBC រវាងកម្ពុជានិងថៃបើតាមលិខិតដដែលរបស់ឯកឧត្តមអ៊ុំរាត្រីរដ្ឋបាលខេត្តបន្ទាយមានជ័យស្នើសុំឲ្យរដ្ឋបាលខេត្តស្រះកែវប្រទេសថៃចូលរួមផ្ដល់កិច្ចសហការចាត់វិធានការបញ្ឈប់នៅសកម្មភាពខាងលើជាបន្ទាន់ដោយរក្សានៅស្ថានភាពដើមប្រការខ្ជាប់ដោយសិទ្ធិចិត្តនៅលក្ខខណ្ឌបទឈប់បាញ់និងបញ្ចប់នៅផែនការបណ្ដេញប្រជាពលរដ្ឋរាប់រយគ្រួសារចេញពីផ្ទះសម្បែងនិងដីធ្លីដែលបានរស់នៅជាច្រើនទសវត្សរ៍មកហើយ។